ហូស្អុយនេះហាការចាញ់ដំបងល្បីណាស់ល្បីខ្លាំងយកតែមែនអ្នកចេះញ៉ាំគេថាឆ្ងាញ់ដល់អ្នកអត់ចេះញ៉ាំគេថាស្អុយដូចលូស្អុយមនុស្សឆ្ងាញ់ថងណាមើលដល់រងថ្ងៃនឹងហេតុនៅមានអ្នកណាខ្លះដែលមិនទាន់ចេះញ៉ាំតៅហ៊ូស្អុយតាមមិនឆ្នាំមុនល្បីណាគេផ្ទុះតៅហ៊ូស្អុយនឹងជិះទៅដល់ព្រិចក៏ឃើញតៅហ៊ូស្អុយជិះទៅផ្លូវណាក៏ឃើញតៅហ៊ូស្អុយក្រោយមកបាស់ជើងអស់លីងប៉ាតាមគ្នាបានតែមួយឆាវនឹងឯងឥឡូវនេះចាប់ផ្ដើមផ្ទុះម្ដងទៀតហើយផ្ទុះកន្លែងអូនស្រីខ្មែរនេះអ្នកបើកលក់កាលពីមុនក៏គាត់លក់នៅម្ដុំទៅព្រិចមួយគេដែរក៏ប៉ុន្តែគាត់មានលុយដូចចិនទេគាត់មានតែតេះមួយដាក់លក់តាមផ្លូវហ្នឹងគេដេញគាត់មុខក្រោយមិនឲ្យលក់តើតាឡូវហ្នឹងគាត់កាន់តែល្បីលក់យូរទៅណាគាត់ជួលផ្ទះបានមួយលវែងមួយកូនផ្ទះមួយនៅម្ដុំវត្តមហាមន្ត្រីណាបើកលក់តាហ៊ូស្អុយគាត់នេះគឺថាភ្ញៀវណែនណែនពេញពេញខ្ញុំទៅទិញគាត់ញ៉ាំហ្នឹងភ្ញៀវពេញលក់ដឹកច្រើនមែនតើអាហ្នឹងគេញ៉ាំមួយតាពេងហើយហ្នឹងអានេះគេហៅជីវ៉ាន់ស៊ុយឯងដែលគេដាក់ជាមួយគ្នាហ្នឹងហើយកន្លែងអូនស្រីខ្មែរលក់នេះគាត់ដាក់តាពេងឲ្យច្រើនណាស់អត់កំរិះម៉ៅស្វាត់ដោយពួកចិននៅម្ដុំទៅប្រិចទេទឹកសុបជាមួយតាពេងក៏នឹងដាក់ឲ្យយើងមកប្រអប់ពេញហ្មងពេញបឹកញ៉ាំពេញមាត់ណាហើយតាហ៊ូគាត់នេះគឺគាត់ម្ពងយូរណាស់គាត់ម្ពងមកឡងស្រួយស្រួយខ្ញោកស្រួយស្រឹបហ្មងណាតែរសជាតិគាត់ចាញ់មករៀងកាត់មកខ្មែរអត់ដូចរសជាតិចិនត្មងទេខ្មែរយើងចូលចិត្តញ៉ាំកន្លែងគាត់ច្រើនបើសម្រាប់ខ្ញុំចូលចិត្តញ៉ាំតែមិនស្អុយប្រហែលទេហើយរសជាតិគាត់នេះក៏មិនហឹរមិនដឹកហាងខ្លាំងដូចរបស់ចិនដែរវាកាត់មកខ្មែរណាអញ្ចឹងអ្នកល្មមមុំអីដែលចាញ់ក្លិនអីអាចទៅញ៉ាំបាននៅម្ដុំវត្តមហាមន្ត្រីនឹងទៅដល់ឃើញហើយគឺថាលក់ដឹកមែនតើនេះគាត់នឹងហើយជីពីវងមូសពើមាសមកបណ្ដោះស្តុបវត្តមហាមន្ត្រីខាងលបងវត្តមហាមន្ត្រីនឹងឆ្លងស្តុបមកត្រង់តិចមកមើលខាងឆ្វេងដៃឃើញកន្លែងតហ៊ូស្អុយគាត់ហើយគាត់លក់ដាច់ណាស់មនុស្សចេញចូលអត់ឈប់ហើយប្រេងឆាដែលគាត់យកមកបំពងតហ៊ូនេះខ្ញុំឃើញថាគាត់ប្រើប្រេងឆាកដងដបល្អធំទៅមិនប្រើប្រេងបាចេញពីលូមកអាគេលក់កដងសល់តាមហាងអីទេអាចຕົកចិត្តបានទៅតែញរបស់គាត់ញ៉ាំបានគាត់ជោគជ័យខ្លាំងហើយតាំងពីលក់ប្រកួតប្រជែងជាមួយចិនគេដេញមុខក្រោយឥឡូវវិញតហ៊ូចូលស្តុបថ្ងៃទាំងកេះទឹកសុបដាំទាំងឆ្នាំធៀបចាំលក់អញ្ចឹងគ្នាយើងដែលស្គាល់កន្លែងគាត់ហើយអាចទៅតែញបានចាំមើលទីតាំងខ្ញុំប្រាប់ច្បាស់ប៉ុណ្ណឹងហើយថាខាងលបងវត្តមហាមន្ត្រីនៅតែមានអ្នកចូលមកសួរថាទីតាំងណាធ្វើវីដេអូមិនប្រាប់ទីតាំងចាំអានខមមិនគឺមិនអត់ទេបាយបាយ